គោរពជម្រាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ឆាណែលធីការឡាយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកខោរាសាហុងស៊ុយចិនសែដែលត្រូវនឹងថ្ងៃសុក្រទី8ខែមករាឆ្នាំ2026លើកមកជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំអោយខាតពេលវេលាយូរសូមតាមដានសម្ដាប់ទាំងអស់គ្នាតាមក្បួនហុងស៊ុយបានបញ្ជាក់ថា អ្នកដែលកើតចំឆ្នាំមហាសំណាងទាំង7មានឆ្នាំខាលរោងម៉ាសាញ់មុំីវចនិងឆ្នាំកុលនៅក្នុងថ្ងៃសុក្រនេះលោកអ្នកផុតទុកអស់ភ័យជួបតែលាភសំណាងកាក់កបនឹងមុខរបរខ្លាំងលុយធំហូរជោគផ្ទះលើករាសីអង្គុយលើគំនរទ្រព្យសម្បត្តិដ៏មហាសាលប្រកបដោយសេរីសួស្តីពីបរិសុទ្ធគ្រប់ប្រការ ដែលចាត់ថាជាថ្ងៃមហាសំណាងមហាមង្គលបវរមហាប្រសើរចាប់ពីពេលនេះតរៀងទៅតាមជើងលេខបានបញ្ជាក់ទៀតថានៅក្នុងថ្ងៃនេះផងដែរលោកអ្នកនឹងមានលាភធំចូលមកផ្ទួនផ្ទួនធ្វើឲ្យជួនកាលហត់នឿយនឹងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់លើសពេលណាណាទាំងអស់ឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានបញ្ញាឆ្លៀសវៃ មានកំណត់ភ្លឺថ្លាហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះលេខនៃលៀបសំណាងគឺលេខ777សូមលោកអ្នកខមមិនលេខ777ដើម្បីយកលៀបសម្បត្តិមហាសេដ្ឋីមានលុយហូរហៀរដោយទឹកភ្លៀងធ្លាក់ពីលើមេឃចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែត ចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះតួអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែ ឬចៅហ្វាយនីក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសក្តិសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំរោងពោះនីក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដោយបំណងធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រង ទំនប់បំរងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចលេខនៃលៀបសំណាងគឺលេខ123សូមលោកអ្នកខមមិនលេខ123ដើម្បីយកលៀបសម្បត្តិអុកញ៉ាបារមីទេវតាស្ដេចញាតិសៀចេញភ្លៀមនិងនាំសំណាងល្អចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែត នៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទុំអ្នកទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសមប្រកបទាំងអស់ហើយអាចរកផលកម្រៃបានគ្រាន់បើជាងមុនផងដែរ រីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកុំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមនាំលាភអបប្រាចិញ្ចឹមមានលាភមានជ័យមានមនុស្សមនីយាជាច្រើនគោរពស្រឡាញ់រាប់អាននិងសាទរ ម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ444សូមលោកអ្នកខមមិនលេខ434ដើម្បីយកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរ មានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេច
tam bom nong pong pratna teng oh. Hai trâu ban bong pon, nhiet san dan, chuoi chrom chrein tiet phong, chompuo bokkalak, kamakor, dael bomrao ka tam sthaban niania, ning totuol ban ka kaot sasar, prom teng ka yok chet tuk dak pi somnak thau kae, rue chawai nie, krao pi ni, ba lok neak mien domnao komsan tou ti na mok na, keu prakop tae sakdai sok sam san, teang pel tou, ning pel trolop mok veng, chompuo ku snae, keu mien phiep lok leu ning khnie na. Chnam momi, say nom lip nom jay, nom so pet mankul. Pratna way, ban samat, hyanakut, clay to chin at mean drop some mats dogs dom. Mong ni lip some nan ku mong pram by brick, doll mong pramwilling it. Pony lip some nan ku poker home. Late ni lip some nan ku late, bay roy sams up bay. Some look net come and late bay roy sams up bay. Dum bay yok lip some mats and poluung. Bada may tape a das night near. Nung pratien samat mahasatai, mean lip, mean jay, mean loy chol ho here, jumpu a look near the card no knong chinamumi. Reasay a look near no knong tiny, lank poor trotite, jumpu kang yeroxy joint do, mean carry chum round root lot to muk chilum rap, no knong yap penny, two a look near prakop mukro ball, catch kang ye voy got doy, go at the two band paul some rat, tam bom long pong pratna ting o, high throw band bomb own, yet some dan. Chuối trôm trên tiệt phong, chấm buộc bọc lực, cá mực cò, đáy bầm ra ca tam sát hạ bàn niềm nìa, nâng tự tuôn bàn ca cò xa xa, prôm tên ca dọc chật tục đạ, bí xông nạ thao cài, rứ chào vai nì, cao bì nì. Bà lốt nhạc miên đồng nai công sàn tấu ti nà mộc nà, cứ prakop tài sạc lây sọc xe mạc sàn, tàng bêl tâu, nâng bêl trò lọp mộc vinh, chấm buộc cú xa nài, cứ miên phiếp lốt lơ nâng khí nà. Chnam vọc, xóa mân trai chân châm. Nom lip, nom jay, nom so pet mankul, pratna way, man some rat, high and a good, clay to gin at me and drop some bat, stocks dom, mong ni lip some nanku mong pram peeprek, don mong pram willing it, pony lip some nanku poor swine, late ni lip some nanku late, moroid up moy, some look net come on late moroid up moy, don't buy yok lip some bat at pitchun, bada may tape as night near, seer chen plim, nung nom some nang aw. Nung pratien samat mahasatai, mean lip, mean jay, mean loy chol ho here, chumpu a look net the card no knong chnam vok. Reasay a look net no knong tiny lank potro diet, no knong tiny, but all Paul or some rap look net tum long, gang ear, jaw jar ring away moy, be brutal, ring away away, tying the hot party ply pakam mok when chinet, re a net prakop mokro bar roxy joint dough, look net. At roxy bandap ton jetrong tray tom. Nâng át chân tổ rốt xì, nấu ti chất ti chân ngài, át xong bà cọp tiếng ọ. Hỏi át, rốt Paul công rai bàn, còn bao chương môn phong đài. Rí ai ca thuơ đâm nào tổ cam ti chất ti chân ngài, chúp tay phiếp xô khổ đồng, chia đò rạp, đốt xóp mũi đòn. Rí ai bàn hà sẽ đầy sài hà công lọc khổ mông, bà rốt rầy. Nét át xa sài hà chả thầm mây, đói mân miên ông bà xa vầy, chả đoán một rìa ràng nụ tề. Chnám trò, xôn nọ nòm liếp. Ốc nha chân châm, miền liệp, miến xâm nàng, chinh nét ốc mía sạch trâu, Pratna vầy, bán xâm rạch, hai à nà cốt, bán khai tu chia sạch thay khá bạch đầy, rứ có ạ phía chôn tròn khắp bùa. Mong ni liệp xâm nàng, cứ mong pra môi bực, đón mong pra môi lình nghịch, bố ni liệp xâm nàng cứ bố thân ọt, lệch ni liệp xâm nàng cứ lệch pram pi rồi, bát sập pram buồn, xóm lúc nhạc khâm ăn lệch pram pi rồi bát sập pram buồn, đâm bấy yốt liệp xâm mặt ốc nhà, lối vò liền. Ba rơ mây tê bạc đá sạch nịa, xế chanh phliêm, nâng miến xâm nàng lọ, nâng bạc tiên xâm bạc mà hà sạch thầy, miến liệp, miến chầy, miến lươi chôn hô hìa, chung bụ ọ lục nẹ đại cạt nô khổ nông chi nam cho. Rìa xây ọ lục nẹ nô khổ nông thang ngày nì, láng khổ bụ trọt đạt, chung bụ càng nghe rôk xì chuyện đồ, miến ca đi chung răng rụt lọt tù mục chí lụng đạp, nô khổ nông rìa bê nì, tu ọ lục nẹ bạc gọp mục rộ bò, cách càng nghe vầy gọt đòi. Có ai tổ tuôn bàn phòng xâm rạch, tám bom nong bong pratna tiếng ọ. Hai trâu bàn bong bồn, nhiết sân đàn, chuối trung trên tiết phòng, chung buộc bọc lực, cá mực cò, đáy bom ra ca tam sát hạ bàn niềm nìa, nâng tổ tuôn bàn ca cao xa xa, prôm tiếng ca dọc chật tục đạ, bí xông nạ thao cài, rứ chào vai nì, cao bì nì. Bà lốt nhạc miên đồng nai công sàn tấu ti nà mộc nà, cứ prakop tài sạc lây sọc xe mạc sàn, tiếng bêl tâu, nâng bêl trò lọp mộc vinh. Chúng buộc cú sẵn này,
ឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំកុលជ្រូកនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនីលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នីលៀបសំណាងគឺពណ៌ខៀវលេខនីលៀបសំណាងគឺលេខ168សូមលោកអ្នកខមមិនលេខ168ដើម្បីយកលៀបសម្បត្តិអភិជនលុយស្ដុកបារមីទេពតាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាត្រង់ត្រីធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេបាទពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីរាប់អាននាទីហោរាសាស្ត្រនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ខ្ញុំបាទក៏សូមធ្វើការអធ្យាស្រ័យរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅអំឡុងពេលនៃការអត្ថាធិប្បាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកសូមឲ្យពុកម៉ែបងប្អូនដែលនឹងកំពុងតែទស្សនាជួបតែលៀបសំណាងមានប្រពធនយុសៈពោពេញទៅដោយសុភមង្គលជារៀងរហូតសូមអរគុណនិងសូមគោរពលាជួបគ្នានៅរាល់វីដេអូបន្តបន្តទៀត